រដ្ឋាភិបាលកូរ៉េខាងជើងបានរិះគន់អង្គការសហប្រជាជាតិដែលបន្តទាមទារឲ្យក្រុមប្រឹក្សាសន្តិសុខបញ្ជូនសំណុំរឿងអក្រិតកម្មសង្គ្រាមកូរ៉េខាងជើងទៅកាន់តុលាការព្រហ្មទណ្ឌអន្តរជាតិកូរ៉េខាងជើងហាក់បីដូចជាខឹងសម្បារអង្គការសហប្រជាជាតិជាខ្លាំងដោយប្រកាសថាខ្លួននឹងបង្កើនសមត្ថភាពផលិតអាវុធនុយក្លេអ៊ែររបស់ខ្លួននាពេលខាងមុខបន្ថែមទៀតមហាសន្និបាតអង្គការសហប្រជាជាតិកាលពីថ្ងៃព្រហស្បតិ៍បានអនុម័តដំណោះស្រាយមួយដោយស្នើសុំឲ្យមានការបញ្ជូនសំណុំរឿងរំលោភសិទ្ធិមនុស្សប្រព្រឹត្តដោយកូរ៉េខាងជើងទៅកាន់តុលាការព្រហ្មទណ្ឌអន្តរជាតិព្រមទាំងពិចារណាលើការរៀបចំដាក់ទណ្ឌកម្មបន្ថែមប្រឆាំងរដ្ឋាភិបាលក្រុងភ្ជុងយ៉ាងថែមទៀតផងឆ្លើយតបនឹងដំណោះស្រាយនេះកាលពីថ្ងៃសៅរ៍ម្សិលមិញរបបដឹកនាំក្រុងភ្ជុងយ៉ាងបានព្រមានថាដំណោះស្រាយអង្គការសហប្រជាជាតិគ្រាន់តែជាយុទ្ធសាស្ត្ររបស់លោកខាងលិចជាពិសេសក្រុងវ៉ាស៊ីនតោនដើម្បីប្រឆាំងកូរ៉េខាងជើងតែប៉ុណ្ណោះកូរ៉េខាងជើងតែងតែចោទប្រកាន់រដ្ឋាភិបាលអាមេរិកថាព្យាយាមធ្វើយ៉ាងណាដើម្បីផ្ដួលរំលំរបបដឹកនាំក្រុងភ្ជុងយ៉ាងដោយប្រើស្តង់ដារ២ជាន់ហើយមិនត្រឹមតែប៉ុណ្ណោះទេកូរ៉េខាងជើងបានស្នើសុំឲ្យអង្គការសហប្រជាជាតិពិចារណាសំណុំរឿងធ្វើទរណកម្មរបស់ទីភ្នាក់ងារចារកម្មអាមេរិករយៈពេលប្រមាណឆ្នាំចុងក្រោយក្រោយព្រឹត្តិការណ៍ថ្ងៃ11កញ្ញាឆ្នាំ2001បញ្ហារបាយការណ៍ធ្វើទរណកម្មរបស់ទីភ្នាក់ងារចារកម្មអាមេរិកបានធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលនិងធ្វើឲ្យរដ្ឋាភិបាលកូរ៉េខាងជើងដែលធ្លាប់តែអាមេរិករិះគន់នោះអាចរិះគន់អាមេរិកវិញបានផងដែរដោយឡែកបន្ទាប់ពីមានដំណោះស្រាយស្នើឲ្យបញ្ជូនសំណុំរឿងកូរ៉េខាងជើងទៅកាន់តុលាការព្រហ្មទណ្ឌអន្តរជាតិនៅថ្ងៃច័ន្ទស្អែកនេះក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនឹងបើកកិច្ចប្រជុំដើម្បីជជែកវិភាគសារគ្នាក្នុងចំណោមសមាជិកទាំង15របស់ខ្លួនស្ដីពីបញ្ហាសិទ្ធិមនុស្សនៅក្នុងប្រទេសកូរ៉េខាងជើងប៉ុន្តែគេមិនរំពឹងថាសមាជិកទាំងអស់នឹងពិភាក្សាគ្នាពីបញ្ហាបញ្ជូនសំណុំរឿងទៅកាន់តុលាការព្រហ្មទណ្ឌនោះឡើយនៅក្នុងចំណោមសមាជិកអចិន្ត្រៃយ៍ទាំង5នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិគេដឹងថាចិននឹងប្រើប្រាស់សិទ្ធិជំទាស់ដោយទាត់ចោលការទាមទារបញ្ជូនសំណុំរឿងកូរ៉េខាងជើងទៅកាន់តុលាការព្រហ្មទណ្ឌអន្តរជាតិជាក់ជាមិនខានដោយឡែកបើតាមការប្រកាសរបស់រដ្ឋាភិបាលកូរ៉េខាងជើងប្រទេសនេះនឹងព្យាយាមធ្វើយ៉ាងណាដើម្បីបង្កើនសមត្ថភាពការពារខ្លួនរបស់ខ្លួនព្រមទាំងបន្តបង្កើនសមត្ថភាពនុយក្លេអ៊ែររបស់ខ្លួនផងដែរការប្រកាសបន្តបង្កើនសកម្មភាពយោធាដោយការបង្កើនសមត្ថភាពនុយក្លេអ៊ែររបស់កូរ៉េខាងជើងនេះត្រូវបានគេមើលឃើញថាជាសញ្ញាមួយដ៏គ្រោះថ្នាក់ដែលគំរាមកំហែងសន្តិសុខនិងសន្តិភាពពិភពលោកនាពេលខាងមុខនេះការដាក់សម្ពាធបន្ថែមរបស់សហគមន៍អន្តរជាតិអាចនឹងធ្វើឲ្យកូរ៉េខាងជើងចាប់ផ្ដើមបាញ់សាឡបងអាវុធនុយក្លេអ៊ែររបស់ខ្លួនជាថ្មីនាពេលឆាប់ឆាប់កំងនេះហើយវានឹងធ្វើឲ្យពិភពលោកចាប់ផ្ដើមឈឺក្បាលសារជាថ្មីទៀតជាជាមិនខានកូរ៉េខាងជើងបានបាញ់សាឡបងអាវុធនុយក្លេអ៊ែររបស់ខ្លួន3ដងរួចមកហើយហើយចុងក្រោយបំផុតនៃការបាញ់សាឡបងនោះគឺកើតឡើងនៅក្នុងឆ្នាំ2013ពីខ្ញុំសាវផនីសៃសារព័ត៌មានថ្មីៗ.com